តស្រង្គិជនជាទីមិត្តអើយបតាមទីព្រះងារព័តដើមមីនរ៉ាយទ័ររីកានិងថ្ងៃច័ន្ទសប្តាហ៍នេះថាមនុស្សប្រាំពីរនាក់បានស្លាប់នៅក្នុងហេតការណ៍គ្រោះរំជួយដីដែលបានវីប្រហានៅខេត្តស៊ីឈួនភៀនេរដីនៃប្រទេសចិននិងបង្កការញ័ររំជួយទៅដល់ទីក្រុងចេងឌូនិងខេត្តមួយចំនួនទៀតដែលនៅជាប់នោះ រន្ទះរន្ទាយដីកម្រិត6.8រិកទ័រដែលបានវាយប្រហារលើខាស៊ីឈួនខេត្តនេរដេននៃប្រទេសជិតនាថ្ងៃចន្ទនេះបានបដាក់ជីវិតមនុស្សយ៉ាងហោចណាស់7នាក់និងបង្កការញ័ររញ្ជួយដល់ទីក្រុងចេងទូនិងខេត្តមួយចំនួនទៀតនៅជប់នោះនេះបតាមការជំផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃចន្ទទី5ខែកញ្ញាឆ្នាំ2022ស្ថានីយ៍ទូរទស្សន៍រដ្ឋចិនបានរាយការណ៍ថាភ្លូវធ្នល់នៅលំនៅឋានដែលស្ថិតនៅក្បែរចំណុចរំញ័រនៃក្រុសរន្ទះ ជួយដីខាងលើបានរឿងការខលខាតដោយសារតែបំណាក់ដីស្របពីបណ្ដាញតំណាក់តំណងត្រូវបានកាត់ផ្ដាច់នៅតំបន់យ៉ាងហោចណាស់មួយកន្លែងរីឯទំនប់នឹងវារីអកិសនីដែលនៅចម្ងាយ50គីឡូម៉ែត្រជុំវិញចំណុចក្រុមញ៉ោះគឺมันមានការរៀបការថារឿងការខលខាតឲ្យវិញទេប៉ុន្តែបណ្ដាញផ្គត់ផ្គង់អកិសនីរបស់ខេត្តផ្ទាល់បានទទួលរងនឹងការខលខាតដែលធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់ខ្ទង់40,000នាក់ យោងតាមមជ្ឈមណ្ឌលតាមដានក្រសួងរុញជួយដីចិនចំណុចក្រុមញួររបស់យើងគឺស្ថិតនៅក្នុងទីក្រុងលូទីងគឺនៅម្ដុំដំបានភ្នំចម្ងាយប្រហែល226គីឡូម៉ែត្រភូមិនិរដីនៃទីក្រុងជេងទូ ដែលជារដ្ឋធានីនៃខាស៊ីឈួនមនុស្ស4នាក់ក្នុងចំណោម7នាក់ដែលបាត់បង់ជីវិតគឺនៅក្នុងទីក្រុងលូទីងផ្ដាល់បើយតាមទូរទស្សន៍រ៉តឆិនមានមនុស្សសរុបប្រមាណ39000នាក់ដែលរស់នៅក្នុងបរិវេណ20គីឡូម៉ែត្រជុំវិញចំនួនរមញឲ្យមាន1.55លាននាក់ស្ថិតនៅក្នុងបរិវេណ100គីឡូម៉ែត្រជុំវិញទីនោះ ក៏បញ្ជាក់ផងដែរថាក្រៅពីទីក្រុងចេងទូគ្រោះរញ្ជួយដីងារថ្ងៃឆ្នាំនេះក៏បានប៉ះពាល់ទៅដល់បੰដាខេតក្បែរខាងរូមៀនខេតយូណានសាអានស៊ីនឹងគួយចូវថាំទៀតផងសម្រាប់ហេតុការណ៍រញ្ជួយដីដោយខ្លាំងបំផុតនៃខេតស៊ីឈួនគឺត្រូវបានកត់ត្រាកាលពីខែឧសភាឆ្នាំ2008នៅពេលគ្រោះរញ្ជួយដីកម្រិត8.0រិចទ័របានវាប្រហើរក្រុងអូវិនឈួនដែលបណ្ដាលឲ្យមនុស្សស្លាប់ចិត្ត50000នាក់និងកា បំភ្លេចបំផ្លាញយ៉ាងហិនហោយ